តាមសេចក្តីប្រកាសដំណោះស្រាយរបស់กระทรวงកាងារថ្ងៃទី20សីហាឆ្នាំ2019អំពីការណែនាំគ្រប់ក្រងកាងារពលកកឆ្នាំ2019ដល់ឆ្នាំ2020បានយល់ព្រមដើម្បីអនុម័តអោយសញ្ជាតិមីយ៉ាន់ម៉ាកម្ពុជាហើយនិងឡាវដែលមានប័ណ្ណកាងារផុតកំណត់ ថ្ងៃទី31កញ្ញានិងថ្ងៃទី1វិច្ឆិកាឆ្នាំ2019នេះនឹងក្រមនេសាត្រីនិងកែឆ្នៃសត្រីនិងក្រមផាត់កំណត់31មីនាឆ្នាំ2020ទៅកែអាចស្នើសុំនំចូលតាមប្រពន្ធ MOU នៅក្នុងប្រទេសបាន ដែលពលករមិនចាំបាច់ធ្វើដំណើរចេញទៅក្រៅប្រទេសឡើយថៅកែអាចចាប់ដើមបានហើយចាប់ស្ັ້ງទីពេលនេះតទៅនៅអេការិយាល័យការងារខេត្តឬការិយាល័យនៅទីក្រុងបង្កอกឬកន្លែងដែលពលករកំពុងធ្វើការមួយថៅកែទៅទៅទួលយកបញ្ជីរាយឈ្មោះ ដើម្បីបំពេញបែបប័ណ្ណនិងបញ្ជូនឯកសារទៅការិយាល័យខេត្តឬការិយាល័យក្រុងបង្ក2នៅពេលដែលបានទទួលការអនុញ្ញាតឲ្យថៅកែនាំបញ្ជីឈ្មោះបញ្ជូនទៅភិនិតសុខភាពនៅអេមន្ទីរពេទ្យដែលក្រសួងសុខាភិបាលជាអ្នកកំណត់3បានឆ្លងកាត់ភិនិតសុខភាពរួចរាល់ហើយនាំចូលទៅបោះត្រា បន្តនៅការិយាល័យអន្តរប្រវេសន៍ខៅថាតមដែលក្នុងនោះពលករនឹងបានទៅទស្សនាអនុញ្ញាតនៅក្នុងប្រទេសថៃម្ដងមួយឆ្នាំរួមបំភុំរួមយូរបំផុត២ឆ្នាំសម្រាប់ពលករដែលកាន់ប័ណ្ណអសលធិបជាមួយឆ្នាំនឹងបានមានសិទ្ធិថ្នាក់នៅប្រទេសថៃតាមរយៈពេលស្មើនឹងអាយុបាស្ពតប៉ុណ្ណោះ ដូចនេះគួរតែបដោប៉ াস គួរទុកជាមុនសិន4នាំឯកសារទាំងអស់មកស្នើទៅនៅការិយាល័យខេត្តឬការិយាល័យក្រុងបង្ក5នាំឯកសារទាំងអស់ព្រមទាំងពលករទៅការិយាល័យចុះឈ្មោះស៊ីវិលដើម្បីធ្វើប័ណ្ណដែលមិនមែនជាសញ្ជាតិថៃហើយនឹងសំប័ណ្ណកាញិះដែលពលករ បានជិតធ្វើការនៅប្រទេសថៃយូរបំផុតម្ដង2ឆ្នាំត oy ក្រុមហ៊ុននោមពលកកមកធ្វើការនៅប្រទេសថៃ lak planet ចំកាត់បានទស្សួលអនុញ្ញាតពីនីយកម្មធានការងារអនុញ្ញាតលេខ0029ក្បៀស2560គាត់ទស្សួលរដ្ឋការខាងឯកសាររបស់ពលកកជំនួសថៅកែ នឹងទីតាំងកន្លែងការងារយ៉ាងល្អបំផុតក្រុមទៀងត្រួតវិនិច្ឆ័យឋានៈពលករមុនធ្វើដំណើរការដើម្បីអយការដំណើរការឈានចោទប្រពន្ធ MOU ក្នុងប្រទេសដោយស្របច្បាប់សាកសួរពលរដ្ឋមន្តផែម LINE ID @lakkanit ទូរស័ព្ទលេខ070 087 8204 9819 086 096 6122 061 642 3905 063 942 5525សូមអរគុណ